យើងចូលទៅមើលដែលដាក់គេហៅថាដល់ពេលយើងដាក់បានមួយថ្ងៃឬពីរថ្ងៃយើងយើងទៅអិតមើលសិនយើងអិតមើលសកម្មភាពថាអឺដួងដែលយើងដាក់ចូលនៅក្នុងធុងហើយយើងផ្សំចំណីហ្នឹងណាតើវាវាស្ដុលស៊ីដែរអត់ហើយមួយវាគេហៅថាវាមានដោយញីស្មូលដែរអត់ចឹងណា ទៅដល់ទៀវកាទៀវហើយដោះគោ ហើយអានេះ ដោះគោហើយកាទៀវ វីដេអូ មើល ខ្លី ពេញមាត់ ដាក់បញ្ចូលជាមួយទៅមើលសកម្មភាពដួងដែរធ្វើគាត់ខ្លួនគាត់ឡើងគាត់ ហ្នឹងរបស់គេគេស៊ីតានេះឯងអូនេះមើលរបស់វាដល់នំ វាមកលេងកន្លែង ហ្នឹងហើយចូលឆ្នាំ ថត ឈី ហើយឥឡូវ ពាក់គ្នានេះណា ចូលការរៀបដួងរបស់ខ្ញុំបង្កាត់ យើង ក្នុង ការបង្កាត់ គេហៅថា គេរួមយើងយើងធ្វើ បង្កាត់ ការបង្កាត់ពូជ អាហ្នឹងបាន ចឹ ថាយើង ងបងប្អូន ដឹងថានេះណា មុនមុនបានកកៅបងប្អូនត្រូវ បងប្អូន បង្កាត់ ហើយបើយើងអត់ដឹងទេ ចេះបង្កាត់ទេវាអត់ងាយដាក់ទេ ណាយើងដាក់ញីសុទ្ធ ឃើញវាអោបឯងបងប្អូន ដែរដោយសារបើសិន វាអោបគ្នាវានេះអីចឹង តាំងពីមុនមកអាហ្នឹងវាកើតបាន ខ្ ខ្វាក់ វះ ចឹងណាបងប្អូន យើងបង្កាត់ដែរបងប្អូន បងប្អូន ចឹងក៏ តាម យើង តាម មិន ចឹងមក បាន ហើយ ផល ចុងបញ្ចប់វីដេអូ ឃើញទេ បងប្អូនជួយចុច ហើយលុយលុយណាបងប្អូនណា មួយផង អានេះវា ដឹងណា ហើយ បងប្អូននឹងទទួលបានវីដេអូ អូ នៅ គ្នា ច្ ច្រើន រើ បងប្អូនអើយ ព្រីព្រោះដោយសារខ្ញុំធ្វើ អានេះបង្កាត់រហូត បន្ទាប់ដើម្បីចែកម្លែកដល់បងប្អូនអរគ្នាដែលគាត់ចង់ចង់គ្នាណា ថានេះយើងអាចដកវាចេញបានឲ្យតែបង្កាត់បាន ទេ ចឹង អញ្ចឹងទៅយ៉ាងណា